អូនណាចាអូនឈ្មោះអីឈ្មោះរិនដាអើរិនដាអឺមើចាប់មានអីអ៊ំមើបន្តិចមើអាមានណាមានណាដែលរិនដាចាប់បានហៅវាមើហៅវាហៅវាអូកាយចាប់មានណាចាប់មានបានអេអាហប់មានទៀតមួយណាទៀតដែលចាប់បានមកចាប់ឲ្យអ៊ំមើលមើលទៀតមានសាំងសាំងដែលចាប់បានមានដែររិនដាចូលចិត្តអឺនោះចាប់បានមួយទៀតស្រឡាញ់អត់ស្រឡាញ់អត់ហើយមួយណាដែររិនដាស្រឡាញ់ទៀតមើលចាប់ឲ្យអ៊ំមើលមួយទៀតមើលបាត់ហើយបាត់ហើយអីបាត់ហើយចាំមាននោះអ្ហ៎អានោះធំអត់ធំដែរ